ធ្វើការដោះលាងគឺអត់ពិបាកទេបងប្អូនណាបងប្អូនធ្វើការបិទជាមួយនឹងរ៉ូមីណេនេះមកហើយយើងធ្វើការដោះជាមួយនឹងតម្រងនេះចេញបាទនៅពេលដែលបងប្អូនធ្វើការលាងសូមគោរពជម្រាបសួរទៅដល់បងប្អូនដែលនិយមប្រើប្រាស់បាទនិងគ្រប់គ្រងជាមួយនឹងផលិតផលរបស់បូតាសានសម្បត្តិហើយចឹងថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទទៀតហើយបាទដែលខ្ញុំបាទមកធ្វើបទបង្ហាញបាទអំពីរបៀបនៅក្នុងការធ្វើការថែទាំបាទជាមួយនឹងត្រាក់ទ័រគូបូតាបាទតើមុនពេលដែលបងប្អូនបាទចុះបាទតែធ្វើការប្រើប្រាស់ហ្នឹងយើងត្រូវធ្វើការឆែកមើលទៅលើអ្វីខ្លះបាទបាទអញ្ចឹងថ្ងៃនេះខ្ញុំបាទនឹងធ្វើបទបង្ហាញបាទជាមួយនឹងការថែទាំទៅលើត្រាក់ទ័រមួយស៊េរីបាទគឺស៊េរី M7040 បាទអញ្ចឹងសម្រាប់ M7040 ដែលខ្ញុំបាទកំពុងតែធ្វើការបទបង្ហាញបាទអញ្ចឹងនេះគឺជាស៊េរីថ្មីបងប្អូនណាបាទ021បាទ021បាទអញ្ចឹងខ្ញុំបាននឹងធ្វើការជម្រាបជូនទៅដល់ពុកម៉ែបងប្អូនបាទថាតើមុនពេលដែលពុកម៉ែបងប្អូនចុះធ្វើការប្រើប្រាស់យើងធ្វើការឆែកមើលទៅលើអ្វីខ្លះបាទទិរីទស្សនាជាមួយនឹងខ្ញុំបាទផងដែរបាទអញ្ចឹងពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនធ្វើការបើកជាមួយនឹងកាបូម៉ាស៊ីនមកបាទហើយយើងនឹងធ្វើការឆែកមើលបាទអញ្ចឹងសម្រាប់ជាមួយនឹងផ្នែកធុងទឹកបាទផ្នែកធុងទឹកនេះក៏យើងមានជាមួយនឹងធុងទឹកសកួរដល់ពុកម៉ែបងប្អូនណាបាទកម្រិតកំណត់ដែលទាមទារឲ្យពុកម៉ែបងប្អូនធ្វើការឆែកអញ្ចឹងធ្វើយ៉ាងម៉េចឲ្យទឹកស្ថិតនៅគម្រោះផ្នែកខាងលើនេះណាពុកម៉ែបងប្អូនណាបាទបើសិនជាពុកម៉ែបងប្អូនមើលទៅឃើញថាទឹកនៅពាក់កណ្ដាលឬមួយក៏នៅគម្រោះខាងក្រោមអញ្ចឹងចាំបាច់ត្រូវតែយកទឹកមកធ្វើការថែមបាទអញ្ចឹងពុកម៉ែបងប្អូនខ្លះក៏គាត់បានដឹងពីកន្លែងថែមពុកម៉ែបងប្អូនខ្លះក៏គាត់មិនទាន់បានដឹងបាទថាគួរថែមកន្លែងមួយណាបាទអញ្ចឹងធ្វើការបើកជាមួយគម្របខាងលើណាពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនធ្វើការចាក់ទឹកចូលហើយទឹកសម្រាប់ពុកម៉ែបងប្អូនធ្វើការថែមពុកម៉ែបងប្អូនត្រូវធ្វើការថែមជាមួយនឹងទឹកសុទ្ធណាពុកម៉ែបងប្អូនណាបាទយើងហាមចាក់ជាមួយនឹងទឹកស្រះបាទឬក៏ទឹកបន្លាយផ្សេងបាទដែលធ្វើឲ្យម៉ាស៊ីនរបស់យើងនឹងវាមានបញ្ហាការថែមក៏ដូចគ្នាណាពុកម៉ែបងប្អូនបាទការថែមនេះពុកម៉ែបងប្អូនចាក់ត្រឹមតែគំនូសដែលបានកំណត់ខាងលើនេះមកគឺបានហើយបាទហាមចាក់ពេញកាលណាពុកម៉ែបងប្អូនធ្វើការចាក់ពេញគឺធ្វើឲ្យត្រាក់ទ័ររបស់យើងនឹងខ្ពុលនៅទឹកថ្នាំបាទខ្ពុលនៅទឹកថ្នាំនឹងចោលវិញទេបាទបាទហើយមួយវិញទៀតចំពោះការថែទាំទៅលើប្រព័ន្ធឆ្នាំងអ៊ែរអញ្ចឹងសម្រាប់ត្រាក់ទ័រ7040នេះយើងប្រើប្រាស់ជាប្រភេទសម្បុកអ៊ែរត្រាំប្រេងបាទដូចគ្នាជាមួយគោយន្តដែរពុកម៉ែបងប្អូនណាបាទអញ្ចឹងចំពោះសម្បុកអ៊ែរឆ្នាំងអ៊ែរនេះវិញអញ្ចឹងបើសិនជាពុកម៉ែបងប្អូនដែលប្រើប្រាស់ទៅលើដីដែលហុយខ្លាំងបាទអញ្ចឹងទាមទារឲ្យពុកម៉ែបងប្អូនធ្វើការដោះមើលបាទឬក៏ធ្វើការដោះលាងសម្អាតរយៈពេលកន្លះខែម្ដងបាទកន្លះខែម្ដងអញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនធ្វើការចាក់ប្រេងចូលទៅវិញណាពុកម៉ែបងប្អូនណានៅពេលដែលពុកម៉ែបងប្អូនលាងសម្អាតហើយយើងធ្វើការចាក់ប្រេងចូលទៅវិញអញ្ចឹងនៅលើនេះយើងមានជាមួយនឹងកម្រិតកំណត់សម្រាប់ឲ្យពុកម៉ែបងប្អូនធ្វើការចាក់ប្រេងដូចគ្នាបាទអញ្ចឹងពុកម៉ែបងប្អូនធ្វើការចាក់ត្រឹមតែគំនូសនេះមកគឺបានហើយបាទរួចហើយពុកម៉ែបងប្អូនធ្វើការដំឡើងវាចូលវិញនេះបាទធ្វើការដំឡើងចូលវិញបាទអញ្ចឹងវិធីងាយមែនតើសម្រាប់ឲ្យពុកម៉ែបងប្អូនធ្វើការប្រើប្រាស់ឬក៏ធ្វើការឆែកមើលបាទឆែកមើលទៅលើប្រព័ន្ធឆ្នាំងអ៊ែរនេះតែម្ដងដែលធ្វើឲ្យត្រាក់ទ័ររបស់យើងនឹងមានអាយុកាលបានយូរនៅក្នុងការធ្វើការប្រើប្រាស់បាទហើយមួយវិញទៀតគឺទៅលើផ្នែកប៉ុងមុខបាទផ្នែកប៉ុងមុខនេះវិញម្ដងបាទផ្នែកប៉ុងមុខក៏យើងមានជាមួយនឹងបឡុងម៉ាក់គេដូចគ្នាណាពុកម៉ែបងប្អូនណាបាទអញ្ចឹងក៏សូមជម្រាបជូនពុកម៉ែបងប្អូនផងដែរប្រភេទប៉ុងនេះគឺយើងប្រើជាប្រភេទពីញ៉ុងកងស្ពឺព្រះអាទិត្យដែលបានបំពាក់បន្ថែមជាប្រភេទហ្វឺតការពាររហូតដល់មួយខាង2ជាន់បាទដែលធ្វើឲ្យការប្រើប្រាស់ទៅដល់ពុកម៉ែបងប្អូនដែលនិយមប្រើប្រាស់ជាលក្ខណៈដីទឹកបាទឬក៏ដីដែលមានផុកហ្នឹងគឺជួយការពារមិនឲ្យមានទឹកមានដីចូលមកប៉ះពាល់ជាមួយផ្នែកស្ពឺឬក៏ប៉ះពាល់ជាមួយផ្នែកនេះម្ដងអញ្ចឹងសម្រាប់ផ្នែកប៉ុងមុខនេះផងដែរចំណុះប្រេងរបស់វាមានចំណុះរហូតដល់12លីត្របាទមានចំណុះរហូតដល់12លីត្រអញ្ចឹងសម្រាប់ស៊េរីបាទ021ឬក៏ក្នុងឆ្នាំ2021នេះអញ្ចឹងយើងធ្វើការផ្លាស់ប្ដូរបាទរៀងរាល់1000ម៉ោង
បាទរៀងរំតែគាត់ម៉ោងណាបងប្អូនណាបាទហើយសម្រាប់ការធ្វើការឆែកមើលបាទអញ្ចឹងផ្នែកខាងក្រោយនេះក៏យើងមានជាមួយនឹងប្លុងម៉ាក់គេបាទមានជាមួយនឹងប្លុងម៉ាក់គេសម្រាប់ឲ្យពុកម៉ែបងប្អូនធ្វើការឆែកមើលបាទត្រង់នេះពុកម៉ែបងប្អូនណាអញ្ចឹងប្លុងនេះគឺលេខ14បាទយកពុកម៉ែបងប្អូនធ្វើការបន្ធូរប្លុងនឹងមកហើយធ្វើការដោះប្លុងនឹងចេញបាទថាតើមានប្រេងហូរមកឬក៏អត់បាទអញ្ចឹងនេះមានប្រេងហូរមកហើយពុកម៉ែបងប្អូនណាអញ្ចឹងដល់ពេលដែលពុកម៉ែបងប្អូនដោះមកឃើញថាមានប្រេងហូរដូចនេះដល់ពុកម៉ែបងប្អូនណាអញ្ចឹងមានន័យថាពងមុខរបស់ពុកម៉ែបងប្អូនគឺប្រេងគ្រប់ហើយបាទតែបើសិនជាពុកម៉ែបងប្អូនដោះមកបាទអត់មានឃើញប្រេងហូរទេអញ្ចឹងមានន័យថាពងមុខរបស់ពុកម៉ែបងប្អូនគឺខ្វះប្រេងហើយអញ្ចឹងគឺទាមទារឲ្យពុកម៉ែបងប្អូនបាទធ្វើការថែមដូចគ្នាបាទជារបៀបនៅក្នុងការថែមគឺពុកម៉ែបងប្អូនធ្វើការថែមនៅកន្លែងប្រឡងលេខ27ត្រង់នេះដល់ពុកម៉ែបងប្អូនណាបន្ធូរវាឬក៏ដោះវាចេញហើយចាំយើងធ្វើការចាក់ប្រេងចូលបាទចឹងវិធីងាយៗមែនតើបងប្អូនបាទហើយសម្រាប់ជាមួយនឹងផ្នែកប្រេងម៉ាស៊ីនវិញម្ដងបាទចឹងជាមួយនឹងប្រេងម៉ាស៊ីនបាទមានចំណុះបាទក៏មានប្រេងម៉ាស៊ីនសម្រាប់ធ្វើការឆែកមើលដូចគ្នាណាបងប្អូនណាអញ្ចឹងចំពោះប្រេងម៉ាស៊ីនកម្រិតកំណត់បាទត្រឹមលេខនេះបងប្អូនណាពាក់កដាលបាទយើងមានជាមួយនឹងគំនូររហូតដល់2បាទគំនូរខាងលើនិងគំនូរផ្នែកខាងក្រោមសម្រាប់ប្រេងធ្វើយ៉ាងម៉េចឲ្យស្ថិតនៅក្នុងលេខបាទត្រង់លេខនៅចំកណ្ដាលនេះបាទអញ្ចឹងចំពោះការធ្វើការឆែកមើលប្រេងពុកម៉ែបងប្អូនអាចធ្វើការឆែកមើលនៅពេលព្រឹកឬមួយក៏មុនពេលដែលធ្វើការបញ្ឆេះបាទអញ្ចឹងទាមទារឲ្យពុកម៉ែបងប្អូនធ្វើការឆែកមើលរៀងរាល់ថ្ងៃបាទឃើញទេពុកម៉ែបងប្អូនណាបាទអញ្ចឹងវិធីងាយៗមែនទេបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាជាមួយនឹងការ live បាទក៏កុំភ្លេចជួយ like ជួយ share បាទដើម្បីឲ្យវីដេអូឬក៏ការថែទាំនេះបានទៅដល់ពុកម៉ែបងប្អូនដែលគាត់ប្រើប្រាស់ជាមួយនឹងត្រាក់តូ M7040 បាទចឹងខ្ញុំបាននឹងធ្វើការណែនាំបន្ថែមបាទតកតងជាមួយនឹងប្រព័ន្ធម៉ាស៊ូតបាទប្រព័ន្ធម៉ាស៊ូតក៏យើងមានការថែទាំដូចគ្នាបាទអញ្ចឹងសម្រាប់ស៊េរី M7040 បាទ021នេះគឺយើងមានបិទជាមួយនឹង sticker បាទជាអក្សរខ្មែរបាទនៅក្នុងការធ្វើការផ្លាស់ប្ដូរជាមួយនឹងប្រេងម៉ាស៊ីនបាទឬក៏ធ្វើការផ្លាស់ប្ដូរទៅលើប្រេងផ្សេងបាទអញ្ចឹងយើងបានដាក់ជាមួយនឹងចំណុចកំណត់ម៉ោងបាទកំណត់ម៉ោងឲ្យពុកម៉ែបងប្អូនធ្វើការផ្លាស់ប្ដូរអញ្ចឹងមានភាពងាយស្រួលមែនទែនបាទតកតងជាមួយនឹងប្រព័ន្ធម៉ាស៊ូតវិញម្ដងបាទអញ្ចឹងប្រព័ន្ធម៉ាស៊ូតគឺយើងមានតម្រងច្រោះរហូតដល់2ណាពុកម៉ែបងប្អូនណាមានតម្រងច្រោះរហូតដល់2បាទចំណែកឯតម្រងមួយនេះវិញបាទតម្រងកែវថ្លានេះបាទអញ្ចឹងកែវថ្លានេះគឺសំខាន់ណាពុកម៉ែបងប្អូនបាទតម្រងកែវថ្លានេះតួនាទីរបស់វាប្រើសម្រាប់មើលទឹកឬក៏មើលដីកាលណាម៉ាស៊ូតរបស់ពុកម៉ែបងប្អូនអត់ស្អាតបាទវាមានទឹកឬក៏មានដីអញ្ចឹងវាចូលនៅក្នុងកែវនេះមុនគេអញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនប្រើទៅឃើញថាផ្នែកខាងក្រោមវាសបូរកកដីច្រើនអញ្ចឹងទាមទារឲ្យពុកម៉ែបងប្អូនធ្វើការដោះលាងដូចគ្នាបាទរបៀបនៅក្នុងការធ្វើការដោះលាងគឺអត់ពិបាកទេពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនធ្វើការបិទជាមួយនឹងរ៉ូមីណេនេះមកហើយយើងធ្វើការដោះជាមួយនឹងតម្រងនេះចេញបាទនៅពេលដែលពុកម៉ែបងប្អូនធ្វើការលាងសម្អាតរួចរាល់ហើយពុកម៉ែបងប្អូនធ្វើការដំឡើងបាទជាមួយនឹងតម្រងកែវថ្លានេះចូលវិញបន្តមកទៀតយើងធ្វើការបើកជាមួយរ៉ូមីណេបាទអញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនបើកហើយអញ្ចឹងប្រេងរបស់យើងគឺអត់តន់ធ្លាក់ទេតែពុកម៉ែបងប្អូនណាគឺអត់តន់ធ្លាក់ទេលុះត្រាតែពុកម៉ែបងប្អូនធ្វើការសប់បាទអញ្ចឹងសម្រាប់ស៊េរី M7040 នេះរ៉េសវ៉របស់វាគឺនៅផ្នែកខាងក្រោមបាទអញ្ចឹងយើងប្រើប្រាស់ជាមួយនឹងស្នប់ដៃជំនួយអញ្ចឹងពុកម៉ែបងប្អូនត្រូវតែធ្វើការសប់ដល់ពុកម៉ែបងប្អូនណាបាទសប់រហូតដល់តែមួយតឹងដៃបាទឬក៏កន្លែងកែវថ្លានេះរហូតដល់ម៉ាស៊ូតពេញបន្ទាប់ពីពុកម៉ែបងប្អូនធ្វើការសប់រួចហើយបាទយើងមានជាមួយនឹងវ៉ានមួយទៀតបាទត្រង់នេះបាទនេះគេហៅថាវ៉ានច្រាខ្យល់អញ្ចឹងសម្រាប់ផលិតផលរបស់គូបតានៅពេលដែលមានបញ្ហាឲ្យម៉ាស៊ីនជោគខ្យល់អញ្ចឹងយើងមិនបាច់ទៅធ្វើការបន្ធូរទៅលើតយោប៊ិចណាមួយទេដល់ពុកម៉ែបងប្អូនណាគឺពិសេសយើងមានជាមួយនឹងវ៉ានច្រាខ្យល់នេះអញ្ចឹងពុកម៉ែបងប្អូនគ្រាន់តែធ្វើការមួលវាមកផ្នែកខាងឆ្វេងបាទមួលប្រហែលជា2ជុំទេពុកម៉ែបងប្អូនណាបាទបន្តមកទៀតយើងធ្វើការបញ្ឆេះវារយៈពេល2ទៅ3នាទីដើម្បីឲ្យម៉ាស៊ីនរបស់យើងនឹងឆេះស្មើវិញអញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនស្ដាប់ស្នូថាម៉ាស៊ីនរបស់ពុកម៉ែបងប្អូននឹងឆេះស្មើវិញហើយចាំយើងធ្វើការមួលឡុកបាទឬក៏យើងធ្វើការមួលបិទមកវិញ
bạn bạn đang máu cứ chỉ cả sạch chứng nghi xuôi mình tên của màng bốn á bạn bạn đây sầm rạp tractor âm chất sai đi phong đá của dương miên cho mùi là không stock sạch bà phong mang ôn đây quan niệm dùng pra bà cho mùi nâng tractor đây cầm lăng xe thông bà âm chất sai đấy dương miên là không stock sạch chết nhầm ơi chụp tức snai hà bay đâu mùi mi tích con chi phà ta mình nhẹ na mình snai hát đầm snai đầm bóng thái cũng miên chân lòng bạn mình chấp phong mang ôn cả lệch mà mơ phần này hàng cào bên mà đong bạn này hàng cào bên mà đong chắc là phần này đây hàng cào phải dừng miên chùm mùi nâng mạ kê chùm mùi nâng preng bọp lê bạn đôi khi này nó phong mang ôn á mình chắc preng vừaอย่างmấy ao sân ao cùng nút này càng lư bạn và sân chỉ phong ma bóng ôn đỏ màu khơi tháp prey nơi cùng nút này càng cào chấn tiêm tê ói phong ma bóng ôn vừa cá thay prey rồi hỗ trợ đó cầm rật này càng lư bà cầm rật này càng lư bạn hay mua viên tiết tiện tôn từ lơ ca banh phanh cổ bà banh phanh cổ chấn cướp cả lại phong ma bóng ôn đại ban khơi cho mùi nên các bạn cái bạn ấy cái hào thạch các bạn cái sầm rật của cả banh phanh cổ bạn cả lại xem ní cứ rất tầm miên chắc phong mai bóng bốn cứ trâu tại vừa cả banh bạn trâu tại vừa cả banh phanh cô chia 100 bạn tầm bày ở ca pra rồi có tractor bao giờ nước miên à dụ cao bàn dùng vậy bạn hơi sầm ráp tractor mùi gì ní này hàng cào cái dân bàn bọc bẹ cho mùi nâng đầy lược bay dùng nói bạn thông miên phép rừng mòm bên tên bạn chơi nghi sô từ phong mai bóng bốn đây thì dùng pra chia lại cái nặng đây dùng ca bạn lại cái nặng đây dùng ca hay ở vậy để căn tay bị xe bà sầm ráp tractor mùi gì ní cứ dân ban bóng bẹ cho mùi nâng cái hào thả ô tô phào và ô tô phào phong mai bốn á bạn chắc ô tô phào ní dương pra nó per đại phong mai bóng ôn pra chỉ lệ cái nặng đây là miền mò rồi còn đây là miền cồn chắc nó per đại sản lập phào rồi bao dương pa pol cho mùi nâng mò rồi còn pa cho mùi nâng cồn lớn cứ bị chui với ca bằng hợp và bằng hợp cho mùi nâng sản lập phào rồi bao dương ở ngợp lái bà cắt bằng thôi là cặp bay sản lập phào bà cắt bằng thôi là cặp bay sản lập phào còn đây trướcสำหรับห้างคูเบต้าซันสมบัติยังขยมก็มีลวดจมูกหนึ่งผลิตภัณฑ์จิตรานโดยจีโกยนบ้านตระโตมาซินโจรมาซินสตุงร่วมจมูกหนึ่งเอสกาบัตเตอร์คูเบต้าบ้านพิเศษตัวที่นู้นก็ยังมีจมูกหนึ่งอุปกรณ์บ้านอุปกรณ์กรุ๊ปกรอนสำหรับเพื่อการบ่มเปะตะเลตระโตบ้านกรุ๊ปซีรีบ้านกรุ๊ปกำลังเซ่บ้านปกมาโปนเจริญยกเตอร์บ่มเป็นดำรายการบ้านจีเล็กขนาดใดสไลด์กับบ้านหรือก็ใดยมกากับบ้านจังสำหรับที่ตั้งห้างยังขยมก็มีระบบตลอดปีที่ตั้งจังที่ตั้งที่มวยสถานขนมภูมิโอชาคุมโอชากรงหนึ่งแคดบัดดบองต่อตามดองนึ่งมวยที่ตั้งที่สถานขนมสระมงหรือไซบาจอบจมูกหนึ่งเทเนเกเอซิลิดาจังงี้สรุปตลอดปงมังโปนทวีการโรคบ่านักโครงการทวีการชิวยกในเครื่องจักรกสิกรรมหรือก็ทวีการชิวยกในเครื่องบรรลักบ่ารอเครื่องบรรลักเซนซี